ជនបង្កហេតុខឹងនឹងកូនរបស់ជនរងគ្រោះយកម៉ាឡេតប្រព្រឹត្តអំពើហិង្សាទៅលើម្ដាយអាយុ90ឆ្នាំបណ្ដាលឲ្យរងរបួសត្រូវសមត្ថកិច្ចចាប់បានបងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះយុវជនម្នាក់ដែលពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវផឹកស៊ីជោគជាំស្រវឹងខឹងគោវាអតេដែលយើងអាចនិយាយថាខឹងកូនបែរជាទៅប្រព្រឹត្តអំពើហិង្សាទៅលើម្ដាយដែលមានវ័យប្រមាណជាជិត90ឆ្នាំដែលបង្កឲ្យមានការផ្ទះប៉ាល់យ៉ាងខ្លាំងរឿងនេះបានកើតមានឡើងនៅក្នុងពេលថ្មីថ្មីនេះនៅស្រុកអង្គរបរិខេត្តតាកែវដោយការចងអល់បង្ហាញអំពីលោកឧត្តមសេនីយ៍តូស្នងការនគរបាលខេត្តតាកែវនិងក៏ដូចជាសម្របសម្រួលពីឯកឧត្តមព្រះរាជអាជ្ញាអមសាលាដំបងខេត្តតាកែវនគរបាលស្រុកអង្គរបរិបានចាប់ឃាត់ខ្លួនជនសង្ស័យម្នាក់ករណីប្រព្រឹត្តអំពើហិង្សាដោយចេតនាមានស្ថានទម្ងន់តូនិងធ្វើសកម្មភាពយកម៉ាឡេតប្រព្រឹត្តអំពើហិង្សានិងវាយទៅលើម្ដាយដែលជាម្ដាយជាមួយនឹងជនចំនួនជាមួយនឹងគ្នាហើយក៏បណ្ដាលឲ្យរងរបួសដែលមានអាយុជិត90ឆ្នាំនិងបណ្ដាលឲ្យរបួសក្បាលពីខាងក្រោយក្រោយពេលដែលរបួសក្បាលពីខាងក្រោយនៅប៉ែកខាងឆ្វេងនិងកន្លែងស្មាខាងស្ដាំរួចមកនិងក៏បានបណ្ដាលឲ្យជនរងគ្រោះបាក់ដងកំបិតខាងស្ដាំនិងកន្លែងនឹងធ្វើឲ្យរបួសធ្ងន់រួចហើយក៏បញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកស្រុកព្រៃកប្បាសសូមរំលឹកផងដែរថាកាលពីថ្ងៃអង្គារទី23ខែកក្កដាឆ្នាំ2024នៅវេលាម៉ោង 22:00 នាទីនៅចំណុចផ្ទះរបស់ឈ្មោះហាក់ថៅស្ថិតនៅក្នុងភូមិស្វាយខាងជើងឃុំអាស្រ័យស្រុកអង្គរបរិខេត្តតាកែវកើតមានករណីអំពើហិង្សាដោយចេតនាមានស្ថានទម្ងន់តូមួយករណីដែលបង្កឡើងដោយជនសង្ស័យមានឈ្មោះថាជាងសីហាភេទប្រុសអាយុ20ឆ្នាំមុខរបរមិនពិតប្រាកដមានទីលំនៅនៅក្នុងភូមិឃុំកើតហេតុខាងលើជាមួយគ្នាបានធ្វើសកម្មភាពយកម៉ាឡេតនិងយកទៅប្រព្រឹត្តអំពើហិង្សាដោយវាយទៅលើជនរងគ្រោះឈ្មោះហាក់ថៅភេទស្រីអាយុ88ឆ្នាំមានទីលំនៅនៅក្នុងភូមិឃុំជាមួយគ្នាបណ្ដាលឲ្យរងរបួសធ្ងន់ក្រោយពេលដែលបង្កហិង្សាទៅលើជនរងគ្រោះបណ្ដាលឲ្យបែកនៅផ្នែកខាងឆ្វេងនិងក៏ដូចជាបាក់ដងកំបិតនៅផ្នែកខាងស្ដាមខាងក្រោយរួចពីកន្លែងនឹងក៏ដូចជានៅពេលនោះផងដែររੂគេបន្ទាប់ពីធ្វើរបួសធ្ងន់ហើយហើយក៏រត់គេចខ្លួនបាត់សមោលចំណែកជនរងគ្រោះក៏បញ្ជូនយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកស្រុកព្រៃកប្បាសចំណែកឯជនបង្កហេតុធ្វើសកម្មភាពក៏ដាក់មេប្រុចបាត់ស្រមោលពីកន្លែងកើតហេតុក្រោយពេលដែលទទួលបានពាក្យបណ្ដឹងពីក្រុមគ្រួសារជនរងគ្រោះលោកវរៈសនីនួនពេជ្រដែលជាអធិការនគរបាលស្រុកអង្គរបរិយលោកបានបញ្ជាកម្លាំងជំនាញរបស់លោកនឹងធ្វើការសហការជាមួយនឹងកម្លាំងប៉ោះនាយនគរបាលឃុំបាស្រែនឹងធ្វើការស្រាវជ្រាវជាដហូតមកដល់ថ្ងៃទី25ខែកក្កដាឆ្នាំ2024នៅវេលាម៉ោង 15:30 នាទីឃាត់ខ្លួនជនសង្ស័យខាងលើនៅចំណុចផ្ទះឈ្មោះថាជួនសារ៉េតស្ថិតនៅក្នុងភូមិស្វាយខាងជើងឃុំបាស្រែស្រុកអង្គរបរិខេត្តតាកែវនឹងយកមកកាន់នៅអធិការដ្ឋាននគរបាលស្រុកអង្គរបរិមូលហេតុដែលជនបង្កខឹងគឺដោយសារតែកូនរបស់ជនរងគ្រោះនិងជនបង្កផឹកស៊ីជាមួយគ្នារួចហើយក៏មានចំនួនរួចហើយបន្ទាប់ពីមានចំនួនมันអាចធ្វើអ្វីទៅលើកូនជនរងគ្រោះបានក៏បញ្ចេញកំហឹងដាក់ម្ដាយជាមួយនឹងគូចំនួនបណ្ដាលឲ្យរងរបួសធ្ងន់រួចហើយបរោះរូបនេះ
ក៏ត្រូវបានកសាងសំណុំរឿងដើម្បីបញ្ជូនទៅកាន់តុលាការចាត់ការទៅតាមនីតិវិធីនៃច្បាប់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like